សូមបងប្អូនជួយចុច Subscribe ឬកណ្ដឹងនិង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗវីដេអូសុខភាពនៅក្នុងថ្ងៃនេះសូមជូនអាហារដែលអ្នកមានបញ្ហាថ្លើមគួរតែញ៉ាំបើមិនចង់ឲ្យថ្លើមកាន់តែខូចមានបញ្ហាថ្លើមមានន័យថាយើងមិនអាចញ៉ាំអ្វីៗគ្រប់ចានដែលយើងចង់នោះទេយើងត្រូវការរបបអាហារពិសេសហើយដើម្បីការពារកុំឲ្យថ្លើមរបស់យើងកាន់តែខូចទី1គឺបញ្ហាខួរក្បាលដោយសារខូចថ្លើមករណីប៉ះពាល់ខួរក្បាលដោយសាររោគថ្លើមសម្ដៅទៅលើដល់ស្ថានភាពជំងឺបេជលិកាសន្លាក់ធ្ងន់ធ្ងរកើតមាននៅក្នុងថ្លើមហើយបានរាំងខ្ទប់លំហូរឈាមធម្មតាឆ្លងកាត់តាមថ្លើមឈាមនេះមាននាទីជួយសម្អាតជាតិពុលចេញពីក្នុងថ្លើមត្រឡប់ទៅកាន់ចរន្តឈាមខួរក្បាលហេតុនេះពេលថ្លើមខូចក៏ធ្វើឲ្យមុខងារខួរក្បាលថយចុះការព្យាបាលជំងឺខួរក្បាលបង្កដោយរោគថ្លើមផ្ដោតសំខាន់ទៅលើការកាត់បន្ថយជាតិពុលដូចជាអាមូញ៉ាក់ដែលបញ្ចេញមកក្រោយការរំលាយអាហារក្រោយការរំលាយជាតិប្រូតេអ៊ីនប៉ុន្តែមិនមានន័យថាយើងជំងឺទាំងអស់នេះត្រូវតែតមប្រូតេអ៊ីនគឺសាច់នោះទេមានតែអ្នកកើតបញ្ហាខួរក្បាលលែងដំណើរការដោយសារថ្លើមខូចតែមិនទទួលបានផលទោះបីជាប្រើថ្នាំនិងកាត់បន្ថយនៅប្រូតេអ៊ីនក៏ដោយទី2គឺទឹកទឹកនឹងហើមទឹកទឹកគឺជាស្ថានភាពមួយពេលក្នុងពោះមានការចាល់ផ្ដុំសារធាតុរាវអាការៈហើមពោះសំដៅដល់ការដល់សារធាតុរាវចាល់ផ្ដុំនៅក្នុងជាលិកាជាទូទៅកើតមាននៅក្នុងប្រអប់ជើងនិងខ្នងទាំងទឹកទឹកនឹងហើមធ្វើឲ្យចាល់ជាតិសូដ្យូមដែលមានបញ្ហាលើឈាមក៏ដូចជាធ្វើឲ្យថ្លើមមានបញ្ហាអ្នកកាត់ទឹកទឹកនឹងហើមដាច់ខាតត្រូវតមជាតិប្រៃត្រូវញ៉ាំជាតិប្រៃកុំឲ្យលើសពី2ទៅ3ក្រាមនិងមិនត្រូវញ៉ាំអាហារកំប៉ុងផលិតផលក្លាសេគ្រឿងទេសនិងឈីសមួយចំនួនដល់ចំនួនមកវិញដោយការផឹកទឹកក្រូចឆ្មារទី3គឺជំងឺចាល់ទឹកមាត់ចាស់ទី3គឺជំងឺចាស់ទឹកប្រមាត់សម្រាប់ជំងឺចាស់ទឹកប្រមាត់មានន័យថាថ្លើមមិនអាចបញ្ចេញទឹកប្រមាត់បានជាលទ្ធផលនាំឲ្យកើតបញ្ហាខ្លាញ់ក្នុងលាមករោគសញ្ញាគឺលាមកមានជាតិខ្លាញ់ហើយមានក្លិនស្អុយខ្លាំងមានជំងឺស្ទះលំហូរទឹកប្រមាត់អាចស្វែងរកជំនួយបានពីផលិតផលបំពន់បន្ថែមជាតិខ្លាញ់ដូចជាផលិតផលដែលមានស្តុកជាតិខ្លាញ់ triglyceride ឬក៏ប្រេងផ្កាដែលប្រេងផ្កា safflower ជាដើមជាតិខ្លាញ់ទាំងនេះនឹងត្រូវស្រូបដោយមិនចាំបាច់ទឹកប្រមាត់ដែលថ្លើមបញ្ចេញនោះទេមានបញ្ហាខ្លាញ់ក្នុងលាមកអាចធ្វើឲ្យរាងកាយមិនអាចស្រូបយកខ្លាញ់ល្អៗចេញពីវីតាមីនមួយចំនួនដូចជាវីតាមីន A, B, C និង K ករណីនេះអាហារបំប៉នអាចជួយបានដោយលោកអ្នកត្រូវអនុវត្តទៅតាមការណែនាំពីគ្រូពេទ្យទី3គឺជំងឺ Wilson វាសង្កេតសម្ដៅទៅលើជំងឺកើតព្រមជាមួយនឹងការខូចមេតាបូលីសអ្នកមានជំងឺនេះនឹងមានជាតិតុងដែងចាលក្នុងសរីរាង្គជាច្រើនកន្លែងផ្ដាំងពីថ្លើមដល់ខួរក្បាលដើម្បីកញ្ចក់សំបីកញ្ចក់កែវភ្នែកក៏រងការខូចខាតដែរហេតុនេះគឺត្រូវការថ្នាំកាត់បន្ថយជាតិតុងដែងដើម្បីកាត់បន្ថយជាតិតុងដែងដែលលើសមិនត្រូវញ៉ាំអាហារដែលមានផ្ទុកនូវសារធាតុតុងដែងដូចជាសូកូឡាគ្រាប់រុក្ខជាតិសត្វមានសម្បកហើយនិងផ្សិតទី4គឺជំងឺចាស់ជាតិដែកក្នុងខ្លួនជំងឺចាស់ជាតិដែកកើតមានពេលដែលពោះវៀនតូចមិនបានបឺតស្រូបយកជាតិដែកត្រឹមត្រូវព្រោះបើជាតិដែកច្រើនហួសហេតុនឹងធ្វើឲ្យចាល់ផ្ដុំនៅក្នុងថ្លើមលំពេងរួមនឹងសរីរាង្គដទៃទៀតក្នុងរាងកាយអ្នកមានជំងឺចាស់ជាតិដែកក្នុងខ្លួនមិនគួរប្រើថ្នាំបំប៉នជាតិដែកឡើយប៉ុន្តែនៅតែអាចញ៉ាំអាហារបានធម្មតាធម្មតា5ខ្លាញ់រុំថ្លើមជំងឺខ្លាញ់រុំថ្លើមមិនមែនលទ្ធផលបណ្ដាលមកពីបរិភោគខ្លាញ់នោះទេតែវាមានទំនាក់ទំនងទៅនឹងស្រាធាត់ឃ្លានខ្លាំងថ្នាំមួយចំនួននិងកត្តាផ្សេងទៀតអ្នកមានបញ្ហាខ្លាញ់រុំថ្លើមគួរមានរបបអាហារដែលមានតុល្យភាពល្អចម្រុះបន្លែផ្លែឈើត្រីហើយត្រូវដកចេញនូវសារធាតុគីមីឬថ្នាំណាមួយដែលធ្វើឲ្យប៉ះពាល់ដល់ស្ថានភាពជំងឺក្នុងករណីមានសំណួរឬមន្ទិលសង្ស័យជាមួយសុខភាពលោកជំរឿនដល់ល្អបំផុតសូមពិគ្រោះនិងប្រឹក្សាយោបល់ផ្ទាល់ជាមួយនឹងគ្រូពេទ្យជំនាញអត្ថបទនេះដកស្រង់ចេញពីគេហទំព័រ Hello គ្រូពេទ្យ